Ja. សួស្តីអ្នកទាំងអស់គ្នាដែលនៅជិតឆ្ងាយជាពិសេសពលករទាំងអស់ដែលធ្លាប់ធ្វើការជាមួយខ្ញុំ Ya. ឈិងគួយ៉ា나는마이푸구스퍼서요열심해라땡데이송콰이크먼다이큰정바이바이너띠니냄내아잉소론리바흐냠바내춤냥냠냥리로프람냥하이사이어클랑클랑타냠냥냥땡데이송콰이크먼다이큰정바이바이너띠니냄내아잉소론리바흐냠바내춤냥냠냥리로프람냥하이사이어클랑클랑타냠냥냥ខ្លាំងណាស់មិនភ័ក្រទាំងឡាយបងប្អូនប្រុសស្រីទាំងឡាយជាពិសេសកម្មករដែលនៅជិតឆ្ងាយហើយនៅពីនេះខ្ញុំបានឃ្លាតឆ្ងាយពីរូបអ្នកខិតខំធ្វើការមិនសូវមានពេលដើរលេងសប្បាយជារៀងរាល់ពេលព្រឹកឡើងក្រោកឡើងម្ដងម្ដងសិនតែមិនទាន់ប្រលប់តែងបាត់ប្រលប់បានចូលនោះគ្មានកំឈោទៅរកលុយដើម្បីសន្សំនៅកំវាយមិនដឹងពេលណាអ្នកនឹងខ្សែដូចជារូបខ្ញុំខំកាន់ខ្មៅដៃថែមទាំងពង្រឹងនៅស្មារតីសរសេរបទចម្រៀងរៀបរាប់សម្ដីគឺដូចជាគេកំពុងរីរោគ្រប់ពេជ្រយកមកឆ្នៃមិនដឹងពេលណាខ្ញុំបានលបៃសួរតែអ្នកណាមិនចង់មានស្នាដៃអ្នកណាក៏មានក្តីស្រមៃអាយរូបខ្ញុំមិនអ្នកណារាល់ថ្ងៃសង្ឃឹមដល់ព្រះរុកជួយប្រណីដល់ទឹកដីកម្ពុជាសូមខ្មែរខ្ញុំមិនដែរគិតចង់បាយបាយនៅទីនេះនៅអ្នកឯងសូលូនលីមកខ្ញុំបាននៅជំនាញខ្ញុំមានវារកប្រាំមានហើយស្័យអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងទាំងដីសូមខ្មែរខ្ញុំមិនដែរគិតចង់បាយបាយនៅទីនេះនៅអ្នកឯងសូលូនលីបាក់ជាបានលើជំនាញខ្ញុំនឹងរៀបរាប់ប្រាំនាងហើយស័យអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងខ្លាំងណាស់ជួបការលំបាករឿងទី2ជួបរឿងបាយបារឿងទី3គេវាយតថាពេលនេះរូបខ្ញុំត្រូវការរូបអ្នករឿងសំខាន់គឺខ្ញុំនឹកអ្នកហូបបាយមិនចូលបើគេមិនលក់ដល់ម៉ោងធ្វើការអង្គុយងក់រីឯអ្នកខ្លះអង្គុយឆ្លក់ដូចយើងឃើញស្រាប់ឯអ្នកធ្វើការហត់ចង់ស្លាប់ឯអ្នកស្រួលវិញចាំតែស្លាប់រូបខ្ញុំឯអ្នកខំកាន់មីក្រូហ្វូនខំសេចំទាធ្វើរាល់ថ្ងៃមិននឹងថ្ងៃកៅរំពឹងអីមិននឹងពេលណាបានលបៃទូដឹងព្រមលិខិតលោកបណ្ដាយប្រមីឯសัตว์ដំរីធំប៉ុណ្ណាណៃមានស៊ីមានចុកស្រណែស្រណុកធៀបពាក់ហឺហាទូយើងស្រែកហៅក៏មិនឮទូដឹងថាអ្នកកំពុងឈឺនេះគឺបទចម្រៀងចង់ឲ្យអ្នកឮគឺជាបទចម្រៀងមិនមែនចង់ឮអ្នកណាក៏គេចង់បានមានចង់បានសោកស្រណែស្រណុកដូចតែនេះសុំខ្មែរខ្ញុំមិនដែរគិតចង់បាយបាយនៅទីនេះនៅអ្នកឯងសូលូនលីមកខ្ញុំបាននៅជំនាញខ្ញុំនឹងរកប្រាំអ្នកហើយស្័យអស់ខ្លាំងខ្លាំងថាខ្ញុំនឹងអ្នកទាំងដៃស្រងខ្មែរខ្ញុំមិនដែរគិតចង់ទៅបាយបាយនៅទីនេះនៅអ្នកឯងសូលូនលីបាក់ខ្ញុំបាននៅជំនាញខ្ញុំនឹងរៀបរាប់ប្រាំអ្នកហើយស្័យអស់ខ្លាំងខ្លាំងថាខ្ញុំនឹងអ្នករឿងឡើងអ្នកសំដីដែលស្មោះបាទស្ដាប់បាទហើយមានចន្លោះគឺខ្ញុំសុំទោសដោយស្មោះអ្នកណាក៏មានកំហុសអ្នកណាក៏ធ្លាប់មានចំណុចខ្សោយបើអ្នកមិនខុសគេស្ដីបន្តសុំអ្នកក្រោកឈរហើយតបឆ្លើយក្នុងកំឡុងពេលនេះខ្ញុំបានអាចញៀនក្រោយឈានជើងទាំងពីរដើរទៅមុខសំឡឹងមើលទៅឲ្យឆ្ងាយវិថីជីវិតនៅលើលោកនេះគឺវានៅវែងអនឡាញមានមនុស្សជាច្រើនណាស់ជាមួយអ្នកតែគ្មាននរណាដែលចំនួនអ្នកគឺមានតែអ្នកដាក់ខ្លួនឯងបើចម្រៀងគឺមិនមែនសំដែងគឺខ្ញុំសំខាន់ជាងគេសុំខ្មែរខ្ញុំមិនដែរគិតចង់បាយបាយនៅទីនេះនៅអ្នកឯងសូលូនលីបើខ្ញុំបាននៅជំនាញខ្ញុំមានរកប្រាំអ្នកហើយស្័យអស់ខ្លាំងខ្លាំងថាខ្ញុំនឹងអ្នកទាំងដៃសុំខ្មែរខ្ញុំមិនដែរគិតចង់បាយបាយនៅទីនេះនៅអ្នកឯងសូលូនលីបើខ្ញុំបាននៅជំនាញខ្ញុំនឹងរៀបរាប់ប្រាំអ្នកហើយស្័យអស់ខ្លាំងខ្លាំងថាខ្ញុំនឹងអ្នកខ្ញុំនឹងអ្នក